ដោយសារពលរដ្ឋមានសីអិនអេនៅថ្ងៃច័ន្ទដងរ៉ែជួងថ្មនៅភិកនិរដីប្រទេសចិនស្លាប់មនុស្សនេះបញ្ជូនតាមការចេញផ្សាយដោយសារព័ត៌មានCNA នៅថ្ងៃច័ន្ទទី23ខែកញ្ញាឆ្នាំ2023ដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ងញូនៅលើ អគិភ័យបានឆាប់ឆេះអណ្ដូងធ្យូងថ្មសានជិវស៊ូនៅម៉ោង ប៉ុន្តែភ្លាមៗមិនមានព័ត៌មានលម្អិតបន្ថែមទៀតអំពីមូលហេតុដែលបណ្ដាលឲ្យមានអគិភ័យឆាប់ឆេះទេខណៈក្រុមអ្នកបណ្ឌិតអគិភ័យបានពន្យល់បណ្ដាលភ្លើងនិងធ្វើឲ្យសីតុណ្ហភាពត្រឡប់ទៅរកភាពប្រក្រតីឡើងវិញខណៈដែលស្តង់ដារសុវត្ថិភាពនៅក្នុងវិស័យរុករករ៉ែរបស់ប្រទេសមានភាពប្រសើរឡើងក្នុងរយៈពេលប៉ុន្មានទសវត្សរ៍ចុងក្រោយនេះក៏ដោយ គ្រោះថ្នាក់នៅអណ្ដូងរ៉ែនៅតែបន្តកើតមានជាញឹកញាប់នៅក្នុងវិស័យឧស្សាហកម្មបែបនេះដោយសារតែការអនុវត្តពិធីការពារមានតិចតួចជាពិសេសនៅកន្លែងដែលតូចតាចនិងក្រីក្របំផុតតួយ៉ាងកាលពីឆ្នាំ2020មានមនុស្ស216សប្រាំនាក់បានស្លាប់នៅក្នុងគ្រោះថ្នាក់163ករណីផ្សេងគ្នានៅឯអណ្ដូងរ៉ែចំណែកកាលពីខែសីហាឆ្នាំ2023នេះ ហេតុការណ៍ផ្ទុះមួយនៅឯអណ្ដូងរ៉ែធ្យូងថ្មនៅក្នុងខេត្តសានស៊ីបានសម្លាប់មនុស្សដប់មួយនាក់នៅក្នុងសញ្ញាធ្ងន់ធ្ងរនៃឧបទ្ទវហេតុនោះប្រធាននាយកប្តីចិនលោកស៊ីជីនពីងបានបញ្ជាឲ្យអាជ្ញាធរធ្វើអ្វីគ្រប់យ៉ាងដែលអាចធ្វើទៅបានដើម្បីស្វែងរកនិងជួយសង្គ្រោះអ្នកបាត់ខ្លួននិងការពារសន្តិសុខនៃជីវិតនិងទ្រព្យសម្បត្តិរបស់ប្រជាជនព្រមទាំងស្ថិរភាពសង្គមទាំងមូល សូមជម្រាបថាប្រទេសចិនដែលជាអ្នកបញ្ចេញសារធាតុពុលដ៏ធំបំផុតរបស់ពិភពលោកដែលជំរុញឲ្យមានការប្រែប្រួលអាកាសធាតុដោយសារប្រតិបត្តិការអណ្ដូងរ៉ែធ្យូងថ្មរាប់ពាន់កន្លែងសូម្បីតែទីក្រុងប៉េកាំងក៏នឹងបញ្ចេញឧស្ម័នផ្ទះកញ្ចក់ដល់កម្រិតកំពូលនៅឆ្នាំ2030សូមអរគុណចំពោះការគាំទ្រ Top News